សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះយើងសិក្សាតជាមួយនឹង midpoint constraint midpoint constraint គឺជា constraint មួយប្រើដើម្បីឲ្យធាតុពីរប្រសពគ្នាចំចំណុចកណ្ដាលខ្ញុំចូលទៅបង្កើត sketch មួយខ្ញុំ click ទៅលើ sketch ហើយខ្ញុំ click ទៅលើរង្វង់អូខេបន្តមកទៀតខ្ញុំបង្កើតបន្ទាត់មួយអញ្ចឹងឧបមាថាខ្ញុំចង់ឲ្យចំណុចកណ្ដាលនៃរង្វង់ដែលជាផ្ចិតនៃរង្វង់នឹងឲ្យវាមកចំកណ្ដាលនៃបន្ទាត់នេះចំចំណុចកណ្ដាលនៃបន្ទាត់នេះអញ្ចឹងខ្ញុំ select ទៅលើផ្ចិតនៃរង្វង់ហើយខ្ញុំចុច shift ខ្ញុំ select ទៅលើបន្ទាត់ហ្នឹងហើយបន្តទៀតខ្ញុំចូលទៅ more ហើយខ្ញុំ click យកពាក្យថា midpoint click លើវាមកអញ្ចឹងយើងឃើញថាបន្ទាត់គឺវា load ចូលចំចំណុចកណ្ដាលនៃរង្វង់ហើយយើងឃើញថារង្វង់នោះគឺនៅចំពាក់កណ្ដាលនៃចំណុចកណ្ដាលនៃបន្ទាត់អញ្ចឹងទោះបីយើង click resize ទំហំរង្វង់នឹងតូចធំប៉ុណ្ណាគឺវានៅតែចំពាក់កណ្ដាលនៃរង្វង់ដដែលឥឡូវខ្ញុំលុបវាចេញខ្ញុំ select យករបៀបនេះទាំងអស់មកហើយចុច delete key ខ្ញុំបង្កើត sketch ផ្សេងទៀតឥឡូវខ្ញុំបង្កើតបន្ទាត់មួយរបៀបនេះហើយបន្តមកទៀតខ្ញុំបង្កើតបន្ទាត់របៀបនេះចុះហើយខ្ញុំឧបមាថាខ្ញុំចង់ឲ្យចំណុចនេះមកចំចំណុចពាក់កណ្ដាលនៃបន្ទាត់នេះអញ្ចឹងខ្ញុំត្រូវតែ select ទៅលើចុងនៃបន្ទាត់នេះហើយខ្ញុំចុច shift ខ្ញុំ click ទៅលើបន្ទាត់ហ្នឹងហើយខ្ញុំចូលទៅកន្លែង more ហើយខ្ញុំ click យកពាក្យថា midpoint click ទៅលើវាមកអញ្ចឹងយើងឃើញទេអាចចំណុចនៃបន្ទាត់ទី2ហ្នឹងគឺវាមកចំចំណុចកណ្ដាលនៃបន្ទាត់ទី1ទោះបីយើង click ហើយយើងធ្វើការ move វាយ៉ាងម៉េចគឺវានៅចំតែពាក់កណ្ដាលនៃបន្ទាត់ទី1រហូតដោយសារយើងប្រើ midpoint constraint ខ្ញុំចុច Ctrl A ហើយខ្ញុំចុច delete key ខ្ញុំបង្កើត sketch មួយទៀតហើយខ្ញុំបង្កើតជាចតុកោណកែងអូខេបន្តនេះខ្ញុំបង្កើតរង្វង់អូខេអញ្ចឹងខ្ញុំចង់ឲ្យផ្ចិតនៃរង្វង់នេះមកចំពាក់កណ្ដាលនៃជ្រុងនេះនៃចតុកោណកែងអញ្ចឹងខ្ញុំ click ទៅលើផ្ចិតនៃរង្វង់ដើម្បីធ្វើការ select វាចុច shift ខ្ញុំ click ទៅលើជ្រុងនៃចតុកោណកែងហើយខ្ញុំចូលទៅ more ហើយខ្ញុំយកពាក្យថា midpoint click ទៅលើវាមកអញ្ចឹងយើងឃើញថារង្វង់គឺនៅចំពាក់កណ្ដាលនៃជ្រុងនៃចតុកោណកែងទោះបីយើង move វាឬក៏យើង resize ទំហំវាយ៉ាងម៉េចគឺវានៅចំពាក់កណ្ដាលរហូតដោយសារតែយើងប្រើ midpoint constraint ខ្ញុំចុច Ctrl A ហើយខ្ញុំចុច delete អញ្ចឹងសម្រាប់មេរៀននេះគឺយើងសិក្សាតូនជាមួយនឹង midpoint constraint សូមអរគុណសូមជម្រាបលា